ហើយ អូយឲ្យមកអត់ដឹងអត់ឲ្យដឹងខ្លួនផង អូនបានជួបហើយប្តីល្អដល់មានទឹកដប់រូបអូនពិតជាមានផងរស់ក្បែរដើម បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានអ្វីដែលប្លែកទៀតហើយឥឡូវនេះបានមកដល់បាត់ទឹកដីខាងខេត្តកំពង់ឆ្នាំងហើយយើងមក surprise ជាមួយនឹងអ្នកដែលត្រូវរង្វាន់ប្រពន្ធល្អចង់ដឹងថាតើជាមួយនឹងអារម្មណ៍ពួកគាត់សប្បាយយ៉ាងណាដែរតោះបងប្អូនទាំងអស់គ្នាណាអញ្ជើញមកទស្សនាទាំងអស់គ្នា បងប្អូនណានេះ location សុំគាត់មុនដើម្បីត្រៀមបកគលគាត់ធ្វើមកឲ្យបានមុនរដូវបុណ្យភ្ជុំបិណ្ឌនេះផ្ទាល់ បាទបងប្អូនអ្នកដែលត្រូវរង្វាន់អាយ៉ាជម្រាបសួរបងអូយសុខសប្បាយបង មិនបងកំពុងធ្វើការមិនបង បាទកំពុងធ្វើផ្ទះមើលជាងធ្វើផ្ទះ អូបងដឹងអត់ថាបងត្រូវរង្វាន់ប្រពន្ធល្អហ្នឹង888ហ្នឹងគុណជា2បានប៉ុន្មានដែរបង តន់ហ្នឹង បងប្អូនទាំងអស់គ្នាអូទូរស័ព្ទអត់ដាក់កប៉ាល់ទេបាទទូរស័ព្ទនៅហ្នឹងបាទតកាសចូលបងណាបាទហឹមបាទគាត់ជំនាញមែនបាទបងប្អូនណាជំនាញផ្នែកខាងធ្វើផ្ទះឃើញទេ បាន1776ដុល្លារ បាទបងនេះជាលុយដែលបងឆែករង្វាន់ បាទបាទ នេះគឺជារង្វាន់ប្រពន្ធល្អបងហើយទឹកប្រាក់គឺជាគុណ2ចឹងណា8 8គុណ2 បាទ ឥឡូវខ្ញុំសួរបងសិនឥឡូវឥឡូវនៅតែបងណា បាទ អញ្ចឹងខ្ញុំដកពាក់កណ្ដាលហើយដោយសារអត់ទាន់ឃើញប្រពន្ធ បាទ ប្រពន្ធបងនៅណាបងប្រពន្ធបង នៅកន្លែងលក់ អូឡើយលក់ បាទ បាទជាស្រ័យដែរដោយសារតែខ្ញុំចង់ surprise បងអញ្ចឹងណា បាទ ឲ្យបងដឹងមុននេះ បាទ តែប្រពន្ធល្អមែនទេដីនៅមើលផ្ទះប្រពន្ធទៅលក់នេះណាយើងនឹងមានភាព surprise បងស្រីមួយទៀតនិយាយឲ្យបងណាឲ្យបងយកលុយនេះទៅប្រគល់ជូនគាត់ស្ងាត់ស្ងាត់ ហ្នឹងហើយបងហ្នឹងមែន បាទ ហៅគាត់ហៅគាត់ អូន អូយ បានបាក់លើបានណា បាទបាទក្រុមហ៊ុនមកបើកឲ្យ អូយឲ្យមកអត់ដឹងអត់ឲ្យដឹងខ្លួនផងអូ នៅពេលដែលបានទឹកប្រាក់បណ្ដាដៃចេះបងអារម្មណ៍បងយ៉ាងណាដែរ មានអារម្មណ៍ថាសប្បាយចិត្តត្រេកអរចាចាអរខ្លាំងណាស់ មិនយើងអត់សឹងតែមិនជឿ អត់ ទេ ជឿមែនហ្នឹងហើយ ក្រុមហ៊ុន មកញ៉ារៀបអាវ៉ាន់មកលក់ហ្នឹងអត់ដឹងថាហ្នឹងមករៀបអាវ៉ាន់ប្តីថាប្រហែលប្តីមកជួយរៀបអាវ៉ាន់ប្តីថាអត់ទៅទេមករៀបតែឯងរាល់ដងគាត់មកជួយរៀបដល់ពេលថ្ងៃហ្នឹងគាត់ឲ្យខ្ញុំមករៀបតែឯងរៀបមួយកូនហ្នឹងហើយដល់ពេលមករៀបមួយកូនដល់ពេលហើយយកអានេះយកមក surprise ខ្ញុំភ្ញាក់ផ្អើល បើដឹងមុនប្រហែលជាលក់ថ្ងៃ អត់ទេអត់ដឹងមុនអត់មកលក់ទេព្រោះថ្ងៃយើងលក់នៅតាមសួនអតេសនៅវាទូចភ្លៀងខ្យល់បាំងបើកហ្នឹងហើយបើសិនជាដូរអតេសមួយទៅគាត់បានមានគ្រប់មានអីចឹងយើងស្រួលចង់ទិញអតេសមួយចំណាយចឹងណា បាទ អឺជូនពរដល់ក្រុមហ៊ុនប៊ូស្រងហើយនិង Gainsbird ខ្ញុំនឹងគាំទ្រជួយលក់ផលិតផល Gainsbird ហើយនិងប៊ូស្រងទៅព្រោះកន្លែងខ្ញុំលក់យប់មិញនឹងម៉ោង1ម៉ោង2រាល់យប់ភ្ញៀវម៉ួយមកអង្គុយលក់ម៉ោង1ម៉ោង2 ឡើងដាក់ប៊ូ ចាហ្នឹងហើយព្រឹកឡើងដាក់ប៊ូស្រងបើប្តីគាត់មកបើធ្វើការអស់កម្លាំងក៏ហូតតែប៊ូស្រងទេអាថ្ងៃត្រូវ9ហ្នឹងអញ្ចឹងដែរមកដល់អស់កម្លាំងអស់កម្លាំងអង្គុយថាងអូនអស់កម្លាំងកូនថាយ៉ាងប៉ាបាញ់ហូបប៊ូស្រងថាដាក់មកកំប៉ុងមកដល់ពេលកូនយកមកកោះមកត្រូវហ្នឹងហូរទាំងឪហូរទាំងកូនទាំងដុំគ្នាអោបគ្នាអូសប្បាយចិត្តអាងាយបានត្រូវ9អញ្ចឹងឯងចាចាចាអរគុណច្រើន អរគុណអរគុណបងអរគុណបងទាំងពីរបាទ ច្រើន